Bismillahirrahmanirrahim. Alhamdulillahi rabbil alamin wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Mumpun Islam tak ajiti serlang nak nong jumpum ni ampi asufuf មានន័យថាការតម្រង់ជួរនៅក្នុងការរៀបចំសម្បយ៉ាងវាស្ថិតនៅក្នុងប្រការមួយដែលនៅក្នុងសុណ្ណះរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហិវសាឡាមដែលនប៊ីបានជំរុញនិងណែនាំឲ្យសាហាបាត់យកចិត្តទុកដាក់ចំពោះបញ្ហានៃការតម្រង់ជួរមុននឹងចាប់ផ្ដើមសម្បយ៉ាង យើងឃើញថាអ្នកនិពន្ធបានលើកឡើងនៅចម្ពោះនិយាយអំពីការតម្រង់ជួរនេះគឺបង្ហាញអំពីហុគមហើយនឹងការតម្រង់ជួរដែលអ្នកនិពន្ធបានលើកឡើងនៅក្នុងបែបនេះចម្ពោះនេះគឺមាន 4 ហាឌីស គឺហាឌីសទី1គឺនាំមកដោយអានាស ibn Malik radhiyallahu anhu قال Anas ibn Malik radhiyallahu anhu បាននិយាយថា قال رسول الله صلى الله عليه وسلم رسول الله صلى الله عليه وسلم بامينប្រសាសន៍ ថា سووا صفوفكم فإن تسوية الصف من تمام الصلاة هذه مين بيجئ ក្នុង كتاب بخاري នឹង مسلم មាន ន័យ ថា ចូល ពួក អ្នក ទាំង អស់ គ្នា តម្រង់ ជួរ របស់ ពួក អ្នក ជាការពិតណាស់ការតម្រង់ជួសសិស្សនេះការតម្រង់ជួនេះគឺវាស្ថិតនៅក្នុងប្រការមួយដែលធ្វើឲ្យការសម្បយ៉ាងរបស់យើងនេះគឺពេញលេញដូច្នេះការប្រើរបស់ជាករិយមុហាម៉ាត់នេះគឺបង្ហាញប្រាប់ថាជាកិច្ចការមួយដែលអ្នកសម្បយ៉ាងដែលមានអ៊ីម៉ាំនិងម៉ាមុំគឺត្រូវតែយកចិត្តទុកដាក់ក្នុងការតម្រង់ជួរតម្រៀបជួរគ្នាឲ្យស្មើ ក្នុងពេលដែលយើងចាប់ដើមសម្បយ៉ាងយើងឃើញថាការប្រតិបត្តិទៅចំពោះអល់ឡោះហ៊ូស៊ុបហានតាឡាគឺមានរបៀបរបបតាំងពីពេលរៀបជួររហើយមុននឹងការចាប់ដើមសម្បយ៉ាងគឺត្រូវតែមានរបៀបរបបរៀបរយឲ្យសមរម្យឲ្យល្អដើម្បីអីដើម្បីជាការបួងសួងចំពោះអល់ឡោះហ៊ូស៊ុបហានតាឡាជាម្ចាស់តាមរយៈអ្វីដែលអល់ឡោះបានបង្កប់ប្រាស់នេះគឺជាសុជីវធម៌មួយសម្រាប់ការរៀបចំខ្លួន ដើម្បីធ្វើអ៊ីបាដាទចំពោះអល់ឡោះជាម្ចាស់ចឹងការប្រើរបស់នប៊ីឲ្យទៅលើសាហាបាត់ដើម្បីឲ្យតម្រង់ជួររបស់ពួកគេក្នុងពេលដែលចាប់ផ្ដើមសម្បយ៉ាងនេះអ៊ុលាម៉ាមានការខិលាបគ្នាថាពាក្យថាសូវូស៊ូហ្វកុមមានន័យចូលពួកអ្នកតម្រង់ជួរនេះតើវាជាលក្ខណៈចាំបាច់ឬក៏ជាលក្ខណៈស៊ុនណាត់មុអក្កដះមានន័យថាជាប្រការស៊ុនណាត់មួយប៉ុន្តែត្រូវបានគេពង្រឹងឲ្យយកចិត្តទុកដាក់បំផុត ចំណុចនេះហើយដែលអ៊ុលាម៉ាមានការខិលាបគ្នាត្រង់ថាអ៊ុលាម៉ាខ្លះបានលើកឡើងថាវាជាប្រការមួយចាំបាច់ព្រោះនប៊ីប្រើជាលក្ខណៈទម្រង់ប្រើក៏ប៉ុន្តែក៏មានការលើកឡើងរបស់អ៊ុលាម៉ាថាវាជាប្រការសុណាត់ទេប៉ុន្តែសុណាត់មុអក្កដះទោះបីជាក្នុងរូបភាពបើយឹបក្តីឬក៏សុណាត់ក្តីប៉ុន្តែអ្នកសម្បយ៉ាងមិនត្រូវធ្វើប្រហែសចំពោះបញ្ហានេះទេចំពោះបញ្ហានេះទេត្រូវតែតម្រង់ជួរឲ្យបានស្មើស្មើគ្នាគៀកគៀកគ
ដែលបានបញ្ជាក់ថានប៊ីបានមានប្រសាសន៍ថាអះស៊ីនូអ៊ីកាមាស៊ូហ្វូហ្វីហ្វីសសាឡាទីមានន័យថាចូលពួនអ្នកធ្វើឲ្យបានល្អក្នុងការបញ្ឈរជួរសម្រាប់យ៉ាងរបស់ពួកអ្នកក្នុងពេលដែលអ្នកសម្រាប់យ៉ាងអញ្ចឹងមានន័យថានេះគឺអត្ថន័យដូចគ្នាគឺឲ្យតម្រង់ជួរឲ្យឈរឲ្យស្មើឲ្យតម្រង់ជួរឲ្យគៀកគ្នាវាសិតតែស្ថិតនៅក្នុងការប្រើរបស់ រ៉ាស៊ូលុល្លោះ ហ៊ី ស៊ុលឡាហ៍ អាឡៃហ៊ី វ៉ាសាឡាម
នៅក្នុងរីវយត្តមួយទៀតឬក៏ប្រសាសន៍របស់មួយទៀតដែលនាំមកដោយអានេសដដែលដែលនប៊ីបានមានប្រសាសន៍ថាអកីមុសសហ្វាហ្វីសសឡាទីហ្វអិនអ៊ីកាមាមាតសហ្វីមីនហ៊ុសលីសឡាមានន័យថាចូលពួកអ្នកបញ្ឈរសហ្វក្នុងសម្បាយ៉ាងឲ្យបានល្អឲ្យបានត្រង់ពីព្រោះតើការបញ្ឈរឬក៏ការរៀបជួរគ្នាឲ្យបានល្អនេះវាស្ថិតនៅក្នុងប្រការមួយដែរជាការសម្បែងយ៉ាងមួយដ៏ល្អអញ្ចឹងមានន័យថាវាអាចនឹងខ្វះចន្លោះប្រសិនបើយើងមិនបានបញ្ឈរវាឲ្យបានឲ្យបានត្រង់ត្រូវទេនោះអញ្ចឹងកន្លែងនេះឬក៏ចំណុចនេះដែលអ្នកនិពន្ធបានលើកឡើងអំពីប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមចំពោះបញ្ហាការតម្រង់ជួរនេះគឺបង្ហាញប្រាប់ថាជាប្រការសុណាត់មួយដែលត្រូវតែយកចិត្តទុកដាក់បំផុតចំណុចនេះយើងឃើញថាមានការធ្វេសប្រហែសរបស់បងប្អូនយើងមួយចំនួនគឺគាត់មកដល់ចាប់ដើមសម្បេះយ៉ាងដោយមិនគិតមើលអំពីកែងជើងរបស់គាត់ឬក៏ចុងម្រាមជើងរបស់គាត់ឲ្យវាស៊ីស្មើស្មើគ្នានោះទេមានន័យថាអត់ជួននឹងអត់ស្មើវាមានអ្នកខ្លះរំកិលទៅមុខខ្លាំងពេកអ្នកខ្លះរំកិលថយក្រោយឲ្យរៀបឲ្យស្មើគឺអត់សូវយកចិត្តទុកដាក់ចំពោះបញ្ហានេះជាងកន្លែងនេះគឺមិនអាចយើងមើលរំលងបានទេណាមុននឹងចាប់ដើមសម្បេះយ៉ាងគឺត្រូវម៉ែមើលជួជាកត្តាមួយចាំបាច់ហើយដែលជាពិសេសនេះគឺអ្នកដែលធ្វើជាអ៊ីម៉ាំគឺត្រូវតែសម្លឹងមើលឬក៏ណែនាំដើម្បីឲ្យបំពេញសិបឬក៏បំពេញជួនៅតម្រង់ជួនេះឲ្យបានត្រឹមត្រូវមុននឹងសម្បាយ៉ាងហាឌីសទី2ដែលអ្នកនិពន្ធបានបញ្ជាក់នៅក្នុងចម្ពោះនិយាយអំពីការតម្រង់ជួនេះគឺហាឌីសដែលនាំមកដោយនុម៉ានអ៊ីប៊នុបាស៊ីរនុម៉ានអ៊ីប៊នុបាស៊ីរនេះជាសាហាបម្នាក់ដែលនៅក្មេងពេលដែលនប៊ីទទួលមរណភាពទៅគឺគាត់នៅមានអាយុត្រឹម6 7ឆ្នាំនៅឡើយទេក៏ប៉ុន្តែជាសាហាបមួយដែលទទួលបានហាឌីសពីរ៉ាស៊ូលសឡាមដែលគាត់ការចងចាំរបស់គាត់នេះគឺបានតាំងពីក្មេងមកម្ល៉េះជានុម៉ានអ៊ីប៊នុបាស៊ីររ៉ាឌីយ៉ាឡាហ៊ូអានហូគាត់បាននិយាយថាសមីអ៊ទូរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ្សាឡាំយ៉ាកូលខ្ញុំធ្លាប់បានឮរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ្សាឡាំលោកបានមានប្រសាសន៍ថាla tusawwunna sufufakum aw li yukh aw la yukhalifanna Allahu baina buyuhikum hadith ni kemien bencek dalam kitab bukhari kitab muslim ti hadith yang sahih tram tram mien dai tha rasulullah sallallahu alaihi wasallam ban mien prasah tha puan ne tong ok khnie keu trou tae damrang chuu robas puan ne បើមិនដូច្នោះទេពួកអ្នកនឹងត្រូវអល់ឡោះជាម្ចាស់ទ្រង់បង្វិលមុខរបស់ពួកអ្នកឲ្យប្រច្រាស់គ្នាអញ្ចឹងមានន័យថាវាជាការរំលឹកអំពីតនកម្មប្រសិនបើពួកអ្នកមិនធ្វើការតម្រង់ជួរដោយអ្វីដែលជាការណែនាំរបស់ព្យាការីមូហាម៉ាត់ទេនោះចំពោះពាក្យថាអល់ឡោះនឹងបង្វែរមុខរបស់ពួកអ្នកទុយគ្នាអ៊ុលម៉ាមានការខិលាភ្នានៅក្នុងចំណុចនេះអ៊ុលម៉ាមួយចំនួនគាត់បានបកស្រាយថាគឺអល់ឡោះដាក់តនកម្មមានន័យថាពាក្យថាបំបែមុនបំវិលឲ្យខុសពីទិសមុខមានន័យថាផ្ទុយពីកកររបស់យើងទៅវិញជាអាសាបមួយតែអ៊ុលម៉ាមួយចំនួនទៀតលោកបានបកស្រាយថាវាជាការជាន័យធៀបមួយដែលអល់ឡោះចង់រំលឹកថាកាលណាអ្នកមិនចេះតម្រង់ជួរឬក៏មិនយកចិត្តទុកដាក់ក្នុងការតម្រង់ជួរនៅពេលចាប់ដើមសម្បិយ៉ាងដែលជាកតាបកិច្ចដែលអ្នកត្រូវធ្វើនោះគឺទឹកចិត្តឬក៏ចិត្តរបស់ពួកអ្នកគឺវាមិនស្របគ្នាទេវាដើមវាផ្ទុយគ្នាហើយជាងនៃទី2នេះអូឡាមខ្លះថាជាអត្តន័យដែលសោះហេះជាត្រឹមត្រូវជាងទោះបីជាយ៉ាងណាក៏ដោយកាលណាយើងមិនមានការតម្រង់ជួរនៅក្នុងសម្បិយ៉ាងឲ្យបានត្រឹមត្រូវទេនោះឬក៏មិនយកចិត្តទុកដាក់ទេនោះគឺបង្ហាញថាទីមួយគឺយើងមិនយកចិត្តទុកដាក់នៅក្នុងសុណាះរបស់នប៊ីសុលសាឡាមទី2ហាក់បីដូចជាមិនមានការសាមគ្គីគ្នាក្នុងការធ្វើឲ្យល្អមួយសម្រាប់ការប្រតិបត្តិទៅចំពោះអល់ឡោះស៊ុបហានតាឡានៅក្នុងឡាហ្វសសម្រាប់មូស្លីមអ៊ីម៉ាំមូស្លីមតែម្នាក់ឯងគឺបានលើកឡើងថាកានរ៉ាស៊ូលុលឡោះសុលសាឡាមយូសូវីស៊ូហ្វូហ្វាណាហត្តាកាអាន់ណាម៉ាយូសូវីប៊ីហាAl-Qidah ចឹងមានការលើកឡើងនៅក្នុងគីតាបមូស្លីមតឯងថារ៉ាស៊ូលសឡាម
ពេលដែលលោកចូលមកដើម្បីធ្វើអ៊ីម៉ាំគឺលោកបានតម្រង់ជួររបស់ពួកយើងនេះជាសម្ដីរបស់សាបាត់រៀបជួររបស់ពួកយើងនេះឬក៏ឲ្យពួកយើងរៀបជួរឲ្យត្រង់នេះប្រៀបបានដូចជាលោកតម្រង់គេហៅថាអាល់គីដះមានន័យថាស្លាប់ព្រួញយើងដឹងហើយថាព្រួញផ្លែព្រួញនេះអាស្លាប់វានៅខាងក្រោយនេះគឺគេតម្រឹមរយភាគរយមកបើមិនចឹងទេព្រួញរត់មិនត្រង់ទេ ចឹងនបីបានយកចិត្តទុកដាក់ក្នុងការតម្រង់ជួររំងសិស្សនេះគឺរបៀបនេះឯងសាបាត់គឺបានបញ្ជាក់ច្បាស់ហត្តរ៉ាអានកតអកលណាចឹងស្គាត់បានពពុះគាត់បាននិយាយថាមានន័យថាសាបាត់គាត់បានលើកឡើងថារហូតដល់ពួកយើងនេះទទួលបានក្នុងអារម្មណ៍នេះថាពួកយើងពិតជាដឹងថាការតម្រង់ជួរត្រូវតែធ្វើរបៀបនេះបានត្រឹមត្រូវមានន័យថាតើវាត្រង់ស្ទើរតែ 100%ហ្នឹងបណ្ដាសាបាត់ក៏បានលើកឡើងថាមានថ្ងៃមួយពេលដែលលោកចេញមកធ្វើអ៊ីម៉ាំហ្វាកោម៉ាហាត់តាកាដាអាយុកាប៊ីរគឺលោកចាប់ផ្ដើមឈររៀបសម្បែងយ៉ាងតាហើយរៀបនឹងទឹកគាបៀរទុយអ៊ីហ្រ៉ាមតាហើយហ្វារ៉ារ៉យូឡានបាឌីយ៉ានសដរូហូលោកក៏ឃើញបរិមាណអ្នកដើមទ្រូងរបស់គាត់នេះវាលៀនខុសគេបន្តិចមានន័យថា បើយើងឈរជួរតម្រឹមជើងមកស្មើគ្នានោះណាដើមទ្រូងរបស់យើងគឺវាស្មើគ្នាវាស្មើគ្នាប៉ុន្តែនៅពេលលោកឃើញបរិញ្ញុជើងអានដើមទ្រូងរបស់គាត់លៀនផុតគេលូតផុតគេបន្តិចមានផុតសោះហ្នឹងហ្វកលរ៉ាសូលឡាមបានមានប្រសាសន៍ទៅកាន់បរិញ្ញុថាអ៊ីបាដុលឡោះរំលឹកជាលក្ខណៈអ៊ីបាដុលឡោះឲ្យខ្ញុំរបស់អល់ឡោះទាំងឡាយ តាឡាទូសាវុនណាសូហ្វូកុំអូឡាយូខលីហ្វុនណាយីលីឡៃអូឡាយូខលីហ្វុនណាណាឡោហ៊ូបៃណាវូជូហ៊ីគុំមានន័យថាអោបំរើរបស់អល់ឡោះទាំងឡាយពួកអ្នកត្រូវតែតម្រង់ជួររបស់ពួកអ្នកឲ្យបានត្រង់បើមិនដូច្នោះទេឬក៏អ្នកនឹងត្រូវគេអល់ឡោះជាម្ចាស់ទ្រង់បងវ៉ែបងវ៉ែមុខរបស់ពួកអ្នក ណែបាយបាយមកមកនេះអញ្ចឹងអត្តន័យគឺដូចបកស្រាយខាងលើអញ្ចឹងនេះជាការព្រមានក្នុងន័យថាការតម្រង់នោះជួរនេះគឺជាការចាំបាច់ដែលត្រូវធ្វើពីព្រោះកាលណារ៉ាស៊ូលុល្លោះសាឡាមលោកព្រមានអំពីការដាក់ទណ្ឌកម្មឬក៏រំលឹកអំពីទណ្ឌកម្មមានន័យថាបង្ហាញថាសារៈសំខាន់ការងារនោះគឺជាកត្តាមួយដែលចាំបាច់អញ្ចឹងហើយបានជាអ៊ូឡាម៉ាមួយចំនួនថាការតម្រង់ជួរនេះគឺជាការចាំបាច់ ប្រសិនបើមិនតម្រង់ជួរទេគឺការសម្រេចយ៉ាងនឹងមិនអាចចាត់ទុកជាការមួយដែរដែលត្រឹមត្រូវបានទេបើសិនជាខុសនោះអ្វីដែលរ៉ាស៊ូលឡោះបានណែនាំព្រោះកាលណាកត្តាចាំបាច់ត្រូវតែធ្វើបើមិនធ្វើគឺមិនបានទេក៏ប៉ុន្តែដូចលើកឡើងខាងដើមហើយថាមានអ៊ូឡាម៉ាមួយចំនួនចាត់ទុកថាវាគ្រាន់តែជាប្រការសុណាត់ប៉ុន្តែសុណាត់មុអក្កដះទៅប៉ុណ្ណឹងមានហេតុនេះមួយចំនួនទៀតដែលរ៉ាស៊ូលឡោះសាឡាមបានរំលឹកជុំវិញបញ្ហាន
Anas ibnu Malik dail kuat ban ni tha anna rasulullah sallallahu alaihi wasallam qala jika pet nah rasulullah sallallahu alaihi wasallam lok ban mi prasat tha rusu suhufakum wa qaribu bainaha wa hadhu bil a'naq fa wallazi nafsi bi yadihi inni la ara syaitana yadkhulu min khalali safi ka'annaha hadhafu មានន័យថាជួរពួកអ្នកទាំងអស់គ្នាភ្ជាប់ជួររបស់ពួកអ្នកជាកុំឲ្យដាច់ភ្ជាប់ជួររបស់ពួកអ្នកហើយភ្ជិតជួររបស់ពួកអ្នកមានន័យថាអាជើងយើងក៏ឲ្យគៀកគ្នាអាជួរហ្នឹងក៏ឲ្យដាច់គ្នាឲ្យសោះកុំឲ្យមានចន្លោះណាហើយវ៉ាហាឌូអ៊ីលអ៊ណាក់ក៏របស់ពួកអ្នកនេះគុលក៏របស់ពួកអ្នកឬក៏ចឹងក៏របស់ពួកអ្នកនេះគឺមើលទៅឲ្យស្មើស្មើគ្នា អញ្ចឹងមានន័យថា3ចំណុចនេះទី1គឺឲ្យភ្ជាប់ជួរទី2ឲ្យគៀកគ្នាឲ្យជិតជាងមកយើងឲ្យគៀកគ្នាទី3ក៏នឹងឲ្យស្មើគ្នាអញ្ចឹង3ចំណុចនេះបានបង្ហាញទៅក្នុងហ្នឹងនេះគឺបានបង្ហាញថាជាការតម្រង់ជួរមួយតាមសុណ្ណះរបស់នប៊ីយើងមុហាម៉ាត់សាឡាហ៍នប៊ីបានបន្តថាខ្ញុំសូមស្បាត់នឹងអល់ឡោះដែលសេចក្តីស្លាប់វាស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ទ្រង់ថាប្រកាសណាស់ខ្ញុំបានឃើញសៃតានេះ វាចូលវាលូនចូលទៅចន្លោះសុបចន្លោះជួររបស់ពួកអ្នកដែលអ្នកឈរមិនពាកគ្នាគ្មានឃ្លាតជាសៃតានវាចូលទៅក្នុងចន្លោះហ្នឹងចេះតែមានថាលោកបានឃើញហើយស្បាត់នឹងអល់ឡោះថាលោកបានឃើញវាចូល
ກະອັນຫະຮາຊະຟູເວປຽບບານໂດຍຈະກົນຈຽມປົວຂ້າວໂຕດ đại thưa ai dương được ngọc nên sùng bài giảng mình cú sụa rồi hồ đó là bị đau rồi hồ đó chấp đăng được luôn cái bụng được thưa ai đăng được cai bị ca tôi tam khi tam ai nhìn tư bị khóa đăng thầy mam sốt ai bị khóa nó cứ thà rồi vơ rồi vi mà rồi dẹt tôi nghĩa mà bình mau chứ xoay tôn đấy ha chú gì chỉ nên để ô tiên nhà rầm rồi mà dương đồng bây cùng ai dương miên chất lùm nấng nó không sùng bài giảng để nom ai sùng bài giảng ai dương ai thả từ tụi bạn phải tịch tụi đứa có khôi tại mà đó chân đi chia can này nom rồi bọn là bị dương Muhammad sallam chương trình đấy nếu dân khơi thác bom bồn và dân bị khát nè khát còn đắng gật nghĩa luôn trường mà có đồng cơ tổ kiện trường này sùng bài giảng chỉ với cái này ai đây nè khát ở kiện mình bán đội trường tranh tiền ở đây thì cứ dân cho cái thay trường mà dân rồi tầm rung cho mà dân mà làm mồm hỏi dân thường mấy ở bán kiện cái này đồng cơ mà chương sau khi đăng hay tầm rong sắp cứ tầm rong bị cả đào tầm bồn nè đây là cái imam và tạo mất cứ tranh song hàng tranh nhầm hiên đam chơi như thế thế nên đại mạo cao cứ tàu kia trường khnì ở bắc trường khnì đây nè bắc trường khnì rồi hốt đó smart đấy rồi hốt đó smart ai thật kia khnì vấn đề mình men phải triệt khnì rồi hốt đó cho sự bài giảng ở cả men đi đấy cứ còn đại kia khnì cật khnì không ai miền chợ lọt tập bệnh nít chỉ ca này nóm rồi bọn là bị dương mà sao lắm chỉ viên say toan về chỗ tới về cơ cổ về thưa ở dương sự bài giảng mỗi thứ mình tự tụt bàn cả cuộc số hay dương đứng ở cana sự bài giảng bài dương cứ mình tự tụt bàn cả cuộc số thế miền đây thà sembahyang rồi bao nhiêu phần biết có bán tích tụi đây, mình bán cướp đôi ở với đây, rồi sau sau làm bán bị chết nó không hạn đến mùi than, các bạn trầm tài mùi phe bùm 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 bùn phe đọp như thế, mà sembahyang bài chạy chạy đọp, các bạn pin, các bạn trầm bùm bùn phe, các bạn bùm bảy phe, bùm bảy phe, nếu bị đọp thì các bạn trầm bàn cả lá, mình đi theo bạn pin đỉnh thì, chắc cả sembahyang phần mềm này dùng cho soft chưa mới khí. Còn tại bởi chất bao nhiêu nên khổ sụa căn tại rừng bên ná, căn tại lo bên ná, bị đau đột ở chóp, cứ xin bài giảng bỏ một khổ lúc của bạn bà là bình. Bà mình được cho nó thế cứ ả sài phò bàn, cứ ả sài từ đời cả khổ sụa rộng bỏ một khổ lúc này. Chân tầng ổn đi, đại đại nịp bôn bàn lược là nó khổ nông kỳ tạp đi. Hà tế tìm mươi, hà tế tìm bí, cứ bằng hành bà mình tầng ổn đi thà. À vậy đại nịp bí bàn, đồng lực ổng bí ca. ប្រើឲ្យយកចិត្តទៅដាក់ចំពោះការបំពេញសពឬក៏អធិគ្នានេះគឺដើម្បីអីដើម្បីឲ្យសម្បាយ៉ាងបើយើងទទួលបានលក្ខណៈពេញលិញនេះគឺបានផលពេញលិញដូច្នេះទៀមទីឲ្យអ្នកសម្បាយ៉ាងទាំងអស់មិនអាចប្រះទ្វេប្រហែសឬក៏ប្រងើយកន្តើយចំពោះបញ្ហានេះទេគឺត្រូវតែយកចិត្តទៅដាក់ចេះកាលណាយើងឃើញមានចន្លោះគឺយើងត្រូវតែផ្ចិតផ្ចិតមកបើក្នុងករណីនេះចន្លោះនឹងវាធំម្នាក់ម្នាក់ទុកចន្លោះបន្តិចតិចអាចថាអ្នកមកក្រោយនេះគឺ
ដែលមានដីដោយបកស្រាយខាងដើមថាចូលពួនអ្នកតម្រង់ជួររបស់ពួនអ្នកជាការពិញលេងរបស់សាឡាត្រង់ចំណុចនេះយើងឃើញថាអ៊ីម៉ាមពេលដែលគាត់ចាប់ដើមរៀបសម្បាយ៉ាងគាត់តែងតែសូថាសូស៊ូហ្វុគុំហ្វាអ៊ីនណាតស្វីសសាហ្វីមីនតាមមីសាឡាដែលមានដី ដោយបកស្រាយខាងដើមថាចូលពួនអ្នកតម្រង់ជួររបស់ពួនអ្នកជាការពិតណាស់ការតម្រង់ជួរតម្រង់ជួរនេះគឺវាស្ថិតនៅក្នុងប្រការមួយដែលធ្វើឲ្យសម្បាយ៉ាងរបស់យើងពេញលេញហើយសាឡាត់នប៊ីយីណាមូហាម់មាឌីវ៉ាអាឡាអាលីវ៉ាសាហ្បីជម៉ៃនសាឡាមអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ